ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាស់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាមើលស្នាមញញឹមអូនអូនទាំងបីនេះផងអាយ៉ាស្ងាត់ស្ងាត់អ្នកនាងដេតម៉ាលីណាតេងឡានទំនើបមួយគ្រឿងនេះមកសប្រាយប៉ាម៉ាក់បាត់រួចទម្លាយអារម្មណ៍នេះចេញមកថា ចាសសូមរំលឹកឡើងវិញបន្តិចផងដែរថាដោយសារតែការរស់នៅមិនចុះសម្រុងគ្នាតើការទៅពេលកន្លងទៅថ្មីថ្មីនេះលោកដួងឆៃនិងអ្នកនាងដេតម៉ាលីណាបានសម្រេចចិត្តលែងលះគ្នាជាផ្លូវការហើយហើយបានធ្វើឲ្យแฟนៗក៏ដូចជាពុកម៉ែបងប្អូនទូទៅមិនតិចអ្នកទេផ្ទុះការភ្ញាក់ផ្អើលនិងចាប់អារម្មណ៍ស្ទើរមិនគួរឲ្យជឿថាអ្នកទាំង 2 បែជាឈានដល់ផ្លូវបែបនេះតរតែសោះអ្នកនាងដេតម៉ាលីណានិងលោកដួងឆៃមានកូនកូនដល់តែ3នាក់ឯណោះគឺប្រុស២នាក់និងស្រី១នាក់ដោយកូនប្រុសច្បងមានឈ្មោះដួងគឹមវិសាលហៅដបកូនប្រុសកណ្ដាលឈ្មោះដួងម៉ាណាវិតនិងកូនស្រីពៅឈ្មោះដួងរាជនីកុចហៅអ៊ុនផុលជាញឹកញាប់បំផុត ទោះបីជារវល់យ៉ាងណាលោកដួងឆៃនិងអ្នកនាងដេតម៉ាលីណាតែងតែផ្ដល់ពេលវេលារៀងៗខ្លួនសម្រាប់នៅក្បែរកូនៗទាំងបីដោយបានចែកពេលវេលាគ្នាជាផ្លូវការហើយក្នុងការមើលថែកូនចំណែកនៅមុននេះបន្តិចនាថ្ងៃទី 7 ខែមេសាឆ្នាំ 2022អ្នកនាងដេតម៉ាលីណាបានទិញរថយន្តទំនើបមួយគ្រឿងជូនឪពុកម្ដាយរបស់ខ្លួន មើលពិតជាស្អាតខ្លាំងណាស់ឆ្លៀតក្នុងពេលវេលាដ៏ពិសេសនេះអ្នកនាងម៉ាលីណាបានពោលពាក្យទាំងនេះចេញមកថាថ្ងៃនេះជាថ្ងៃដែលមានសេចក្តីសុខបំផុតបានជូនកដោប៉ាម៉ាក់និងកូនកូនមើលតែស្នាមញញឹមក៏ដឹងថាមានក្តីសុខដែរហើយអ្វីដែលពិសេសគឺសម្រាប់ហៀដប់ជិះដើរលេង នឹងអាចគេងបានស្រួលនឹងជូនដប់ពីទៅរៀនចាស់ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាស់គឺមានតែប៉ុណ្ណឹងចាស់ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាស់ដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាស់ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា